ពេលខ្លះជីវិតយើងមានរឿងស្មុគស្មាញច្រើនរឿងរបស់មនុស្សម្នាក់ម្នាក់តែងតែខុសពីគ្នាហើយក៏មិនអាចនិយាយបានថានរណាពិបាកជាងឬស្រួលជាងដែរអតីតកាលពេលខ្លះវាអាចគ្រាន់តែជាស្រមោលដែលរត់កាត់ជីវិតយើងតែមួយភ្លែតវាអាចនឹងឈឺឬក៏ឈឺខ្លាំងក៏ប៉ុន្តែវានឹងបង្រៀនយើងឲ្យរឹងមាំខ្ញុំស្រឡាញ់គ្រប់យ៉ាងដែលខ្ញុំទទួលបានខ្ញុំស្រឡាញ់គ្រប់យ៉ាងដែលធ្វើឲ្យខ្ញុំកាន់តែរឹងមាំទុនជ្រាយប៉ុនមាន់ដងទៀតរឹងមាំប៉ុនមាន់ដងទៀតចង់យំក៏គ្មានទឹកភ្នែកតាមប្រាថ្នាអ្នកមានខ្ញុំតើខ្ញុំមានអ្នកណា